ទៀតស្ដេចមហាព្រំដែលបានចុះមកប្រកាសហ្នឹងក៏បានឡើងទៅដល់ឋានព្រំនិងឋានទេវតាវិញដោយប្រកាសប្រជុំគ្នាទាំងបណ្ដាលព្រំនិងទេវតាទាំងអស់មកជួបជុំគ្នាហើយចាប់ផ្ដើមដាក់ចំណោទសួរឡើងថាតើអ្នកណាក្នុងចំណោមយើងទាំងអស់គ្នានេះដែលនឹងត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដែលត្រូវចត់តេពីទេវលោកទៅបដិសន្ធិនៅជំពូទ្វីបនៅក្នុងខណៈនោះបងប្អូនក៏ចាប់ផ្ដើមមានបញ្ចបុព្វនិមិត្តដែលកើតឡើងយ៉ាងអស្ចារ្យចំពោះសន្តិសិទ្ធិទេវបុត្រចឹងការប្រែប្រួលសន្តិសិទ្ធិទេវបុត្រនេះគឺរូបរាងកាយរបស់គាត់និងការគ្របដណ្ដប់រាងកាយរបស់គាត់ដូចជាផ្កាទិព្វក៏ចាប់ផ្ដើមស្វិតសពូនញើសក៏ចាប់ផ្ដើមហូរចេញពីឃ្លៀតមកកត់ដែលគាត់ធ្លាប់ពាក់ក៏ចាប់ផ្ដើមមានពណ៌សៅមងគឺមិនសូវស្រស់ស្អាតដូចមុនសម្បល់កាយរបស់សន្តិសិទ្ធិទេវបុត្រក៏ចាប់ផ្ដើមប្រែសៅមងហើយក៏ចាប់ផ្ដើមមានចិត្តធុញទ្រាន់ក្នុងទេវលោកដូច្នេះក្នុងវេលាគ្រានោះពពួកទេវតានិងព្រំក៏បានចូលទៅអរតនីថ្វាយបង្គំសូមអរតនីឲ្យសន្តិសិទ្ធិទេវបុត្រនេះចុះទៅបដិសន្ធិនៅឋានមនុស្សលោកដូច្នេះត្រូវចត់តេពីតសត្វសួគាគឺទេវតាជាន់ទី4អញ្ចឹងត្រូវតែចត់តេនោះមានតែស្លាប់បងប្អូនបាទស្លាប់រលត់ណាបែកធ្លាយធាតពីតសត្វសួគាទេវតាជាន់ទី4នេះមកបដិសន្ធិនៅឋានមនុស្សលោកអញ្ចឹងសន្តិសិទ្ធិទេវបុត្រនេះមុននឹងទទួលពាក្យអរតនីនេះមានន័យថាមុននឹងយល់ព្រមចុះពីឋានទេវតាមកឋានមនុស្សលោកដើម្បីត្រាស់ជាប្រពុតនេះដើរតួជាប្រពុតនេះគឺបានពិចារណាទៅដល់មហាបញ្ចវេលកណៈគឺទី1គឺព្រះអង្គពិចារណាទៅលើកាលវេលាដែលសត្វលោកមានអាយុមិនហួសពី100,000ឆ្នាំមានន័យថាមួយសែនឆ្នាំហើយក៏មានអាយុមិនតិចជាង100ឆ្នាំអញ្ចឹងប្រពុតគ្រប់ព្រះអង្គទាំងអស់កាលវេលានៃការត្រាស់ដឹងគឺត្រាស់ដឹងនៅចន្លោះមនុស្សអាយុ100,000ឆ្នាំមកដល់100ឆ្នាំ100,000ឆ្នាំហ្នឹងមកចន្លោះ100ឆ្នាំលើសពី100,000ឆ្នាំដូចជាមនុស្សមួយអសង្ខ័យឆ្នាំអីនេះក៏មិនត្រាស់ដែរក៏មិនបដិសន្ធិដែរទៀបជាង100ឆ្នាំក៏ព្រះអង្គមិនបដិសន្ធិដែរពេលវេលាដែលប្រពុតត្រាស់ដឹងនៅចម្ពូទ្វីបនៅលើឋានមនុស្សយើងនេះគឺព្រះអង្គត្រាស់ដឹងនិងបដិសន្ធិឡើងនៅក្នុងលោកចន្លោះតែមនុស្សអាយុ100ទៅ100,000ឆ្នាំទេដូចរាល់ថ្ងៃនេះមនុស្សនៅសល់អាយុ75ចូល74ដល់ឥឡូវហើយអញ្ចឹងมันអាចមានទូអង្គពុទ្ធត្រាស់ដឹងទេពីព្រោះអាយុទៀបជាង100នឹងគឺជាគណៈទី1លក្ខណ្ឌទី1ដែលអាចនឹងត្រាស់ដឹងអាចនឹងបដិសន្ធិគឺនៅចន្លោះអាយុ100ឆ្នាំទៅ100,000ទី2គឺទ្វីបបានទៅលើប្រទេសដែលចំកណ្ដាលគេចម្ពូទ្វីបបច្ឆិមប្រទេសព្រះពុទ្ធគ្រប់ចំនួនគឺត្រាស់ដឹងនៅក្នុងចម្ពូទ្វីបព្រះអង្គមិនត្រាស់ដឹងនៅក្នុងអមរគោយានទ្វីបបុព្វេទេវហទ្វីបឧត្តរគ្រគោទ្វីបទេហើយក៏ព្រះអង្គមិនបដិសន្ធិនៅប្រទេសណាដែលគៀនខាងដែរគឺនៅចំកណ្ដាលតែម្ដងនៃចម្ពោះទ្វីបសម្រាប់ត្រកូលគឺព្រះពុទ្ធគ្រប់ព្រះអង្គទាំងអស់យងយកកំណើតបដិសន្ធិនៃជាតិចុងក្រោយនេះគឺជាជាតិដែលត្រាស់ដឹងនេះនៅក្នុងតែពីរត្រកូលនេះគឺត្រកូលក្សត្រនិងត្រកូលព្រាហ្មណ៍អញ្ចឹងកន្លែងហ្នឹងលោកយាយលោកតាលោកឪពុកអ្នកម្ដាយឲ្យច្បាស់ឲ្យតន់សម្រាប់ជាតិចុងក្រោយនេះគឺព្រះអង្គត្រាស់ដឹងតែពីត្រកូលនេះឯងតែបើសិនជាពីអតីតជាតិគឺជាជាតិដែលនិសមអានិសង្ខដរាបរៀងមកទាំងរួមតែគ្រប់អានិសង្ខគ្រប់បារមីដែលត្រាស់ដឹងជាប្រពុតនេះគឺมันប្រកាសថាកើតនៅក្នុងតកូលព្រាហ្មណ៍ឬតកូលក្សត្រទេពេលខ្លះក៏កើតទៅជាសត្វទៅជាអីធម្មតាដូចជាសន្សាយដូចជាស្អីស្អីដូចជាសត្វគ្រួចដូចជាសត្វពីណូស្វាយអញ្ចឹងទៅឆ្លងកាត់ការលះបង់នឹងយូរណាស់ទាំងរួមតែមកជាមនុស្សទាំងរួមតែជាមនុស្សនឹងក៏យូរណាស់ក៏តែជាកូនស្ដេចកូនអីចឹងច្រើនចំនួនមកទៀតទាំងរួមតែគ្រប់ចុះមែនតិចណាស់បងប្អូន4អសង្ខ័យកំរៃ100,000កាប់8អសង្ខ័យកំរៃ100,000កាប់ឬក៏16អសង្ខ័យកំរៃ100,000កាប់ផែនដីគឺវែងណាស់បងប្អូនអញ្ចឹងគឺអនេកជាតិតែគ្រាន់តែជាតិចុងក្រោយបំផុតនៃទូអង្គប្រពុតដែលបដិសន្ធិឡើងគឺនៅក្នុងតកោក្សត្រឬក៏តកោព្រាហ្មណ៍នឹងឯងចុះហេតុអីបងប្អូនលោកយាយលោកតាជាឆ្ងល់ថាហេតុអីបានជាព្រះអង្គមិនបដិសន្ធិមិនកើតនៅក្នុងតកោដកៃក្រនៃជាតិចុងក្រោយហ្នឹងកន្លែងនេះទី1គឺចង់បង្ហាញឲ្យឃើញពីការលះបង់ទួនាទីអត់ស្ដាយសំណោះអំពីអំណាចជាស្ដេចចក្រណាបងប្អូនយល់ទេកន្លែងនេះទី2ព្រះអង្គកើតនៅក្នុងឋានៈដែលខ្ពស់ក្នុងតកោវងតកោដែលខ្ពស់ហ្នឹងដើម្បីអីបងប្អូន
ដើម្បីងាយស្រួលនិយាយទៅតំណៈទៀបទៀបទាំងឡាយនឹងងាយនឹងស្ដាប់បងហាញឲ្យឃើញធัวនៃការលះបងដែលហ៊ានលះសម្បត្តិមហាចក្រលះបងគ្រប់យ៉ាងដែលមនុស្សធម្មតាមិនងាយធ្វើមនុស្សធម្មតាខ្លះសូម្បីតែគិតមកក៏មិនហ៊ានគិតផងប្រពុតអង្គខ្លះចង់បញ្ជាក់កន្លែងនេះបន្តិចថាប្រពុតអង្គខ្លះក៏បានចាប់កំណើតនៅក្នុងតកោខ្សាត់តកោស្ដាច់ណាបងប្អូនប្រពុតអង្គខ្លះក៏បានចាប់កំណើតនៅក្នុងតកោព្រៀមហើយក៏មានប្រពុតអង្គខ្លះក៏បានត្រាស់ដឹងនៅក្នុងព្រហ្មញ្ញសាសនាតែម្ដងក៏មានដែរហេតុដូចនេះហើយបានជាអ្នកគោរពព្រហ្មញ្ញសាសនាក៏ចាត់ទុកថាប្រពុតជាព្រះក៏ជាមេដឹកនាំនៅក្នុងសាសនារបស់ខ្លួនផងដែរសាសនាប្រពុតគឺជាសាសនាដែលគ្មានជំនឿបែបងប់ងល់ជាសាសនាដែលស្ដែងនូវច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលយ៉ាងជាក់ច្បាស់ប្រកបទៅដោយភាពជាកណ្ដាលភាពលក្ខណៈជាប្រជាធិបតេយ្យសេរីនៅក្នុងលទ្ធិជំនឿមិនសំដែងលក្ខណៈឲ្យងប់ងល់លើកដំកើងអាទិទេពនិយមឬក៏ព្រមនិយមឬក៏បពុនិយមដូចនេះគ្រប់អាវាទាំងអស់មានន័យថាពាក្យប្រៀនប្រដៅទាំងអស់របស់បុគ្គលអាចារ្យដែលបានត្រាស់ដឹងជាទូអង្គព្រះពុទ្ធនៅក្រោមការដឹកនាំបង្ហាត់បង្ហាញចង្អល់បង្ហាញរបស់ព្រះពុទ្ធបរមគ្រូនៃយើងនេះគឺសំដែងអំពីគោលការណ៍នៃច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលជាប្រធានសម្រាប់ដឹកដៃសត្វលោកទាំងអស់ឲ្យឆ្លាតសួរតែឆ្លាតនោះឆ្លាតនៅកន្លែងណាឆ្លាតត្រង់ចេះពិនិត្យចេះសង្កេតធម្មជាតិណាដែលទៀងសង្កេតមើលណាខ្លះដែលទៀងណាខ្លះដែលមិនទៀងអ្វីទៅដែលជាទៀងអ្វីទៅដែលជាការមិនទៀងពាក្យថាទៀងនេះសម្រាប់ក្នុងន័យនេះព្រះអង្គសំដៅទៅលើការមិនមានការកើតមិនមានការចាស់ទ្រុឌទ្រោមមិនមានទីបញ្ចប់មិនមានការអស់អាយុមិនមានការជួបនៅទុក្ខជាប្រចាំជារឿយៗនឹងទៀងហើយក៏មិនមានការហួងហែងមិនមានជាធិនឹងមិនមានជំងឺបៀតបៀនមរណៈការស្លាប់ការបែកធ្លាយធាតមិនមានការបញ្ចប់ការបែកធ្លាយធាតនៅទីបញ្ចប់នឹងបានរាប់ថាទៀងហូចគ្រាន់តែភ្នែកយើងមើលឃើញអត់ឃើញឆេះអាលុតផងយើងអត់ឃើញភាកល្អិតធွာដល់ស៊ីជ្រៅយើងមើលអត់ដឹងផងយើងអត់ដឹងថារាល់ថ្ងៃនឹងគ្រប់យ៉ាងទាំងអស់នឹងជុំវិញខ្លួនយើងគឺកើតរលត់កើតរលត់រហូតសូម្បីតែខ្លួនឯងក៏ដោយកាលៃនឹងទៀមទីឲ្យបងប្អូនបិទភ្នែកហើយសង្ជឹងគិតមើលឲ្យយល់នៅចំណុចនេះថាគ្រប់យ៉ាងទាំងអស់នឹងជុំវិញខ្លួនរបស់យើងនេះអត់ទៀងទេបើសិនជាវាទៀងយើងពិចារណាមើលខ្លួនយើងចេះចាស់ចេះឈឺចេះងាប់អត់បើវាទៀងវាអត់ត្រូវចាស់វាអត់ត្រូវឈឺវាអត់ត្រូវងាប់ទេវាមិនទៀងបានយើងត្រូវតែចេញពីក្មេងទៅជំទង់ពីជំទង់ទៅវ័យកដាពីវ័យកដាទៅចាស់ចាស់ចរាចរាទៅងាប់ថាក្នុងពេលចរានេះឈឺឯងជំងឺរាប់ភ្លេចហើយខាត់បាននេះខាត់អត់បានទេសូម្បីតែគំថាមួយឆ្នាំមួយថ្ងៃឬក៏មួយវិនាទីនឹងក៏ខាត់អត់បានដែរពេលវេលាដើរទៅមុខជនិតដែលតពីស៊ីគៀមស៊ីចុងក្រោយបំផុតគឺការបែកធ្លាយធាតនៅចុងបញ្ចប់កើតតាំងនៅហើយក៏ត្រូវតែបែកធ្លាយរលត់ធាតទៅវិញគឺវាបែបហ្នឹងនឹងហើយថាមិនទៀងនោះឲ្យតន់ឡើយហ្នឹងហើយអាការមិនទៀងនេះអត់មានយកលុយយកទ្រព្យសម្បត្តិស្អីយកទៅសោកបានបានទេវាដើរទៅមុខរហូតវាតពីស៊ីរហូតដោយគ្មានស៊ីសំណុកសោកបានអីទេអ្នកមានដោយអ្នកក្រដោយស្ដាច់ក៏ដោយក៏នៅតែធ្វើដំណើរទៅរកការបែកធ្លាយធាតជាកន្លែងដែលកិច្ចមិនផុតអីក៏ដោយឲ្យតែកើតឡើងហើយតាំងនៅហើយប្រកាសជារកទៅដល់ការបែកធ្លាយធាតគឺជារឿងធម្មជាតិដែលកិច្ចមិនផុតឡៃនឹងគិតឲ្យយល់ថាគ្រប់យ៉ាងទាំងអស់នៅជុំវិញខ្លួនយើងនៅក្នុងចក្រវាលនេះសុទ្ធតែមិនទៀងអ្វីដែលទៀងគឺមានតែម្យ៉ាងទេគឺអមតៈមហានគរនិព្វានដែលប្រពុតបានរកឃើញត្រាស់សម្ដែងទីតាំងគោលដៅដែលសត្វលោកត្រូវធ្វើដំណើរទៅទីតាំងកន្លែងនឹងហើយដែលរំលត់ទុកអស់បញ្ចប់ការវល់វល់នៃការកើតចាស់ឈឺស្លាប់ដំណរកសែតបញ្ញខណ្ឌទាំង5អីរូបវេទនាសញ្ញាសង្ខារវិញ្ញាណអីគឺត្រូវបញ្ចប់ទាំងអស់ទម្លាក់ចោលអស់ស្លាស់ទៅដល់ចំណុចដែលមិនស្ថិតនៅក្នុងការគ្រប់គ្រងនៃពេលវេលានិងពន្លឺមិនស្ថិតនៅក្នុងដែនដែលកើតចាស់ឈឺស្លាប់វិលជុំនេះអញ្ចឹងមានតែសាសនាព្រះពុទ្ធទេដែលបានត្រាស់ដែលព្រះអង្គបានត្រាស់សម្ដែងពីនិព្វានពីផ្លូវទៅនិព្វានដែលមានអង្គអរិយមគ្គទាំង8នឹងឯងអញ្ចឹងត្រូវជាយាមរក្សាសិលសមាធិបញ្ញានៅក្នុងអង្គអរិយមគ្គទាំង8នេះសំខាន់ណាស់សម្រាប់ធ្វើដំណើរឆ្ពោះទៅនិព្វានតែគ្រប់យ៉ាងដែលបានសម្ដែងជាពុទ្ធឱវាទនៃព្រះពុទ្ធបរមគ្រូនៃយើងទាមទារឲ្យយើងធ្វើការពិចារណាទៅទួស្គាល់ការពិតដល់ខ្លួនឯងចេះសង្កេតមើលពីដំណើរធម្មជាតិដល់ខ្លួនឯងទី2ទៀតបងប្អូនទាំងអស់គ្នាត្រូវចេះដឹកនាំខ្លួនឯងដល់ខ្លួនឯងព្រោះអត់មានទៅពឹងអ្នកណាផ្សេងឲ្យដឹកនាំខ្លួនឯងក្រៅពីខ្លួនឯងទេបើសិនជាបងប្អូនគិតមិនដល់គិតមិនយល់បងប្អូនដាក់សញ្ញាសួរវិញថាតើនៅលើលោកនេះមានបុគ្គលដែលជាប្រពុតអត់មានបុគ្គលដែលត្រាស់ដឹងជាប្រពុតអត់បងប្អូនជឿទេថាមានប្រពុតដែលត្រាស់ដឹងទី2បងប្អូនជឿទេពីច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលទាំងអស់តាមរយៈការសិក្សា
នឹងអង្កេតជាមួយនឹងការបដិបត្តិឬក៏ការតាមដានពិនិត្យពិច័យមើលតាមរយៈបញ្ញាញាណរបស់បងប្អូនតើបងប្អូនអាចកើននៅបញ្ញាញាណដែលអាចមើលធ្លុះធ្លាយនៅធម៌ភិលអត់ធម៌ដ៏មានជម្រៅក្នុងច្បាប់ធម្មជាតិដែលមានព្រះពុទ្ធព្រះអង្គបានចង្អុលបង្ហាញពិសេស 84,000 បឋមខណ្ឌតើបងប្អូនបានមើលឃើញថាពិតប្រាកដជាផ្លូវរំលត់ទុក្ខមែនអត់ទទួលស្គាល់ថាគ្រប់យ៉ាងវាមិនទៀងអញ្ចឹងយើងធ្វើដំណើរទៅរកអ្វីដែលទៀងទៀងថាសុខមិនមែនទៀងថាទុក្ខទេអាមិនទៀងបានវាទុក្ខដល់ទៀងទៀងថាសុខពូនិព្វានគឺជាឋានបរមសុខដ៏ក្រៃលែងណាហើយជាការដែលទទួលបាននៅសេចក្តីសុខអស់កាលដ៏អង្វែងជារៀងរហូតដែលអត់មានបកត្រឡប់ក្រោយមកកើតចាស់ឈឺស្លាប់ទេព្រះពុទ្ធបរមគ្រូជាគ្រូនៃសត្វលោកទាំងឡាយមិនមែនតែមនុស្សយើងទេបូករួមទាំងទេវតាព្រមអរូបព្រមអីគ្រប់ជាន់ថ្នាក់ទាំងអស់គឺជាអាចារ្យបុគ្គលជាទីបំផុតដែលពុំមានអ្នកណាអាចប្រៀបទឹមជាមួយនឹងព្រះអង្គបានគិតឡើងវិញគិតហើយសង្កេតមើលដោយភ្នែកបញ្ញាញែកមើលឲ្យឃើញពីដំណើរខណ្ឌ5មើលម្ដងហើយមើលម្ដងទៀតបងប្អូនពិចារណាមើលរលឹកមើលអាចរលឹកភពរលឹកជាតិកំណើតបងប្អូនអាចរលឹកមើលដោយប្រើវិបស្សនាកម្មដ្ឋានប្រើបញ្ញាញាណឈានឡើងទៅមើលមើលត្រឡប់បកក្រោយទៅវិញមើលពីដំណើរឆ្លងកាត់នៅក្នុងអតីតកាលអតីតជាតិមើលចុះមើលឡើងត្រឡប់ត្រឡិនទៅបងប្អូនមើលហើយចាប់ផ្ដើមសង្កេតទៅនឹងចាប់ផ្ដើមឃើញពីធម៌មិនទៀងនៃសង្ខារធម៌គំនោសង្ខារនេះគឺត្រាច់គឺមានន័យថាត្រាច់អង្គត់មកគឺរយៈពេលដ៏យូរលង់ឆ្ងាយណាស់មកហើយដែលបានឆ្លងកាត់យើងនឹងមើលឃើញអនត្តាយើងនឹងមើលឃើញពីរូបខាងទុកខាងអនិច្ចំអនត្តាយើងមើលឃើញទាំងអស់ការកើតចាស់ឈឺស្លាប់អីយើងមើលឃើញទាំងអស់យើងមើលឃើញខណ្ឌ5ដែលកំពុងឆេះរលត់យើងនឹងឃើញការឡោមព័ទ្ធអវិជ្ជានិងចំណងដែលធ្វើឲ្យទុកកើតឡើងទុកតាំងនៅនឹងទុកដែលរលត់ទៅយើងមើលឃើញទាំងអស់នឹងបានឃើញថាគួរឲ្យសង្វេគខ្លាំងណាស់ដែលយើងអត់ត្រូវមកស្រឡាញ់ហួងហាយសំណោះស្ដាយធំតែមកសម្បត្តិលោកធំតែមកសម្បត្តិជុំវិញខ្លួនធំតែខណ្ឌ5របស់យើងដែលយើងមាននឹងក៏មិនមែនជារបស់យើងវាសុទ្ធតែការបោកបញ្ឆោតអស់ដែលយើងមិនគួរអោបយើងគួរតែទម្លាក់ហើយក៏ទម្លាក់នេះគឺអត់ត្រូវមានចិត្តអាឡោះអាឡៃអីជាមួយនឹងអាខាន5ជាមួយនឹងអាសម្បត្តិលោកជុំវិញខ្លួនអីនឹងសុទ្ធតែវាជារឿងកំភ្លុកកំផ្លែងបោកប្រឆោតលេងទាំងអស់មើលឲ្យមែនទេទៅកុំថាអាទ្រពយួសកាមសុខអីអារបស់ជុំវិញខ្លួនអីទាំងអស់នឹងដែលជាសម្បត្តិលោកនឹងដែលមនុស្សកំពុងតែខ្វាកកំពុងតែអន្ទះអន្ទែងកំពុងតែស្រឡាញ់ហួងហាយអីទាំងអស់នឹងសុទ្ធតែជារបស់លេងរបស់ប្រឆោតទេសូម្បីតែខាន5អាយុសង្ខាររបស់យើងនឹងក៏វាគន់តែជារឿងដែលបោកប្រឆោតដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណក៏មិនមែនជារបស់អញនេះមិនថាអញនឹងជារបស់អញហើយអញនឹងក៏មិនមែនជារបស់អ្នកដតីហើយគ្រប់យ៉ាងរបស់អ្នកដតីនឹងក៏មិនមែនជារបស់អ្នកដតីនឹងដែរវាអត់ជារបស់អ្នកណាម្នាក់ទាំងអស់ពីព្រោះសិតតែជារឿងបៃលុកបៃលោកំភ្លុកកំផ្លែងទាំងអស់វាសិតតែជារឿងបោកប្រឆោតទាំងអស់មើលឲ្យមែនទែនមើលឲ្យធ្លុះបងប្អូនសិតតែជារឿងប្រឆោតទាំងអស់គ្មានអីមួយទៀងទេឲ្យតែមិនទៀងគឺសិតតែទុកទាំងអស់សួរតែស្រឡាញ់ឡាននឹងទៀងទេ1000ឆ្នាំ1000000ឆ្នាំក្រោយវានៅជាឡាននៅរូបរាងអញ្ចឹងវាអស់ទេយើងស្រឡាញ់ឬក៏របស់ធ្រាប់អីក៏ដោយជុំវិញខ្លួននឹងយើងដាក់ថាឥឡូវវាកំពុងតែយើងភ្នែកយើងមើលញែកវាមិនឃើញចេះរលត់ទេអញ្ចឹងយើងមើលឃើញថាវាកំពុងតាំងនៅតែសួរថា5000000ឆ្នាំទៅមុខទៀតវានៅអញ្ចឹងទេវាអត់មានអីទៅទៀងទេបើដឹងថាវាមិនទៀងសូម្បីតែផែនដីក៏ត្រូវឆេះហើយស្អីទាំងអស់នៅលើផែនដីនឹងអាស្រ័យនៅលើផែនដីនឹងរឿងអីវាមិនឆេះវាទៅអាទាំងអស់នឹងអញ្ចឹងបានថាអាទាំងអស់នឹងគឺសត្វតាអនតាសូម្បីតែផែនដីក៏អនតាដែរវាចិត្តងំរបស់នៅលើផែនដីរបស់នៅជុំវិញខ្លួនយើងនឹងវាអត់មានអីថាទៀងអាទាំងអស់នឹងរាល់ថ្ងៃមនុស្សយើងរស់នៅគួរឲ្យសង្វេគណាស់យើងត្រូវតោងគិតថារាល់ការគំរៀងកាយឲ្យតាំងនៅបន្តអាយុជីវិតមានពេលវេលាប្រមាណនេះបន្តិចបន្តួចនេះតើគួរតែតាំងនៅដើម្បីអីប្រយោជន៍ធំនៅតាណាហើយគួរធ្វើអ្វីជាប្រយោជន៍តែមិនមែនយើងសិក្សាទៅថាអានេះអត់ប្រយោជន៍អានោះអត់ប្រយោជន៍អានេះក៏ជាទុកអានោះក៏ជាទុកយើងបែរទៅជាគិតខ្លីស្លាប់ខ្លួនអានឹងក៏ខុសដែរយើងមិនគួរឲ្យកម្មមកកាត់សង្ខារយើងឲ្យខ្លីបញ្ចប់ជីវិតដល់ខ្លួនឯងទេការធ្វើអត្តឃាតអីទាំងអស់នេះមិនមែនជាការសម្រេចចិត្តដ៏ឆ្លាតនោះទេក៏អាចរាប់ថាជាការយល់ខុសការគិតខុសមច្ឆាតិបុគ្គលការសិក្សាពីអភិធម្មក្តីការចម្រើនវិបស្សនាកម្មដ្ឋានក្តីការប្រើពេលនៅក្នុងការស្ដាប់ការចែកចាយធម្មទានក្តីសូមឲ្យយល់ពីច្បាប់ធម្មជាតិនិងទ្រឹស្ដីកម្មផលឲ្យច្បាស់ហើយត្រូវចេះអនុវត្តប្រតិបត្តិគ្រប់ផ្លូវទាំងអស់ត្រូវដើរជ្រើសរើសយកផ្លូវជាកណ្ដាល
ឲ្យចេះឲ្យចាំស្ទាត់ឲ្យឆ្លាតនៅក្នុងការដឹកនាំជីវិតរបស់ខ្លួនឯងនៅក្នុងផ្លូវជាកណ្ដាលប្រកបដោយការពិចារណាមិនវង្វេងពីការពង្វក់បោកបញ្ឆោតរបស់មារពេលខ្លះវាព្យាយាមបំភាន់បន្លំបងប្អូនឲ្យវល់វល់ដរាបណាមិនត្រាស់ដឹងជាប្រពុតឬក៏ព្រះអរហន្តទេមារមានឱកាសនៅក្នុងការជាតិចិត្តបានទាំងអស់ប្រយ័ត្នណាបងប្អូនវានៅមានគ្រប់ទីកន្លែងទាំងអស់ហើយពេលនេះទៅសាសនាកំពុងតែរួញរាលផងគឺឡើងដៃហើយគ្រប់យ៉ាងទាំងអស់មារគឺជាការបៀតបៀនជាការពង្វក់បញ្ឆោតគឺមានគ្រប់ទិសទីទាំងអស់សាមញ្ញជនទាំងឡាយក៏ពុំគួរតែ